បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាយ កាលពីយប់មិញថ្ងៃទី10ខែមិថុនាឆ្នាំ2021ទើបបានឡងផុតទៅប៉ុន្មានថ្ងៃនេះគេប្រទះឃើញពិធីការនីដ៏ល្បីឈ្មោះម្នាក់គឺអ្នកនាងច័ន្ទកែវនិមលនិងស្វាមីនិងកូនស្រីបានធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាទៅកាន់ទឹកដីអាមេរិកហើយក្នុងនោះកញ្ញាម៉ែនស្រីពេជ្របាន រូបភាពប៉ុន្មានសន្លឹកពីសកម្មភាពរបស់និមលនិងក្រុមគ្រួសាររួចបញ្ជាក់យ៉ាងខ្លីថាសូមជូនពរបងទាំងពីរព្រមទាំងក្រុមគ្រួសារធ្វើដំណើរដោយសុវត្ថិភាពនិងទៅដល់ទឹកដីសហរដ្ឋអាមេរិកដោយសុខសប្បាយទៅដល់អាមេរិកភ្លាមនាព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2021គេសង្កេតឃើញនិមលនិងស្វាមីនាំកូនស្រីដើរបេះផ្លែស្ទ្រូប៊េរី មើលទៅទំនងគួរឲ្យចង់ញ៉ាំដល់ហើយស្វាមីអ្នកនាងកៅច័ន្ទនិមលបានប្រាប់យ៉ាងខ្លីថាកិច្ចពីកូវីដមួយរយៈសិនហើយរស់នៅតាមបែបកន្លងថ្មីនិងមិនថានៅទីណាក៏ដោយអ្នកទាំងអស់គ្នានៅក្បែរគឺជាក្តីសុខដែលមិនអាចកាត់ថ្លៃបានឡើយគូកំណើតទី2ឆ្នាំនេះពិតជាពិសេសណា ក្រោយឃើញរូបភាពប្រមាណសន្លឹកនេះធ្វើឲ្យแฟนៗជាច្រើននៅក្នុង Facebook បានចូលទៅខមមិនថាល្អណាស់ញ៉ាមួយកន្ត្រកផងអាយអាដាមសង្ឃឹមថាអញ្ជើញត្រឡប់មកវិញនិងមានទី2តូចបន្ថែមមួយទៀតក្តីសុខណាស់បងបងរីករាយជាមួយនឹងក្រុមគ្រួសារបងបាទសូមទស្សនានៅរូបភាពខាងក្រោមនេះបាទដូច ព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមចុច Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា